ចាសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាវិលជួបនាងខ្ញុំសាជាថ្មីម្ដងទៀតហើយជាមួយនឹងមេរៀនថ្មីដែលតកតងអំពីឃ្លាប្រយោគដែលប្រើប្រាស់ជាប្រចាំនៅក្នុងរោងចក្រឬក៏កន្លែងការងារមុននឹងទៅសិក្សាអានជាឃ្លាប្រយោគក៏សូមឲ្យពុកម៉ែបងប្អូនរៀនជាពាក្យសិនអញ្ចឹងពាក្យជីនធានបកមកប្រែថាថ្ងៃនេះមិនខាន់តោគឺមានន័យថាអត់មានឃើញឬក៏អត់ឃើញពាក្យថានីគឺអ្នកនីនឹងគឺបកប្រែមកថាអ្នកឡាយសង់បានមកធ្វើការអ៊ុយសមគឺបានន័យថាហេតុអ្វីអញ្ចឹងពាក្យជីនធានគឺថ្ងៃនេះមិនខាន់តោគឺអត់មានឃើញនីអ្នកឡាយសង់បានមកធ្វើការឥឡូវយើងទៅអានឃ្លាប្រយោគយើងទាំងអស់គ្នាជីនធានមិនខាន់តោនីឡាយសង់បានជីនធានមិនខាន់តោនីឡាយសង់បានថ្ងៃនេះអត់មានឃើញអ្នកមកធ្វើការអញ្ចឹង为什么为什么ហេតុអ្វីចូលឃ្លាបន្ទាប់ទៀតពាក្យឡោតាឡោតាហ្នឹងបកប្រែមកខ្មែរមានន័យថាមេឬក៏មេគឺកន្លែងការងារតែមានមេគ្រប់គ្រងអញ្ចឹងណាវ៉ខ្ញុំឈីងចាក់សុំច្បាប់អ៊ីធានមួយថ្ងៃអ៊ីនអ៊ុយពីព្រោះវ៉ខ្ញុំពុស៊ូហ្វូអត់ស្រួលខ្លួនវ៉កានមកខ្ញុំប្រសាយពាក្យកានមកហ្នឹងគឺប្រសាយឡោតាវ៉ឈីចាអ៊ីធានអ៊ីនវ៉ៃវ៉ពុស៊ូហ្វូឡោតាវ៉ឈីចាអ៊ីធានអ៊ីនវ៉ៃវ៉ពុស៊ូហ្វូម៉ែខ្ញុំសុំច្បាប់មួយថ្ងៃពីព្រោះខ្ញុំអត់ស្រួលខ្លួនវ៉កានមកវ៉កានមកខ្ញុំប្រសាយចូលឃ្លាប្រយោគបន្ទាប់ទៀតពាក្យយោមិនយោបានន័យថាមានជាពាក្យដែលជាសំណួរសួរមានអត់អញ្ចឹងណាឈឺឈឺឈីហ្នឹងបានន័យថាទៅអ៊ីវៀនអ៊ីវៀនបកប្រែថាមន្ទីរពេទ្យខាន់ពីងខាន់ពីងបានន័យថាបកមកគឺមើលជំងឺឬក៏គេហៅថាមួយទៀតគឺយើងអាចនិយាយថាជួបគ្រូពេទ្យឥឡូវយើងទៅអានឃ្លាប្រយោគទាំងអស់គ្នាយោមិនយោឈីអ៊ីវៀនខាន់ពីងយោមិនយោឈីអ៊ីវៀនខាន់ពីងមានទៅមន្ទីរពេទ្យមើលជំងឺនៅបន្ទាប់ពាក្យមួយទៀតគឺឃ្លានៅខាងក្រោមហ្នឹងពាក្យវ៉បានន័យថាខ្ញុំអ៊ីជីងរួចពាក្យរួចហើយឈឺឈឺទៅលបានន័យថាហើយនេះយើងអានទាំងអស់គ្នាវ៉អ៊ីជីងឈឺលវ៉អ៊ីជីងឈឺលខ្ញុំទៅរួចហើយចូលឃ្លាប្រយោគបន្ទាប់ទៀតពាក្យតបកប្រែជាភាសាខ្មែរច្រើនបកប្រែថាផឹកស្រួយគឺទឹកហើយយើងអានឃ្លាប្រយោគអស់គ្នាតទៅស្រួយតទៅស្រួយផឹកទឹកឲ្យបានច្រើនតមកពាក្យហៅហ្នឹងមានន័យថាយើងនិយាយថាឲ្យបានគ្រប់គ្រាន់អញ្ចឹងណាមិនមែនពាក្យហៅនឹងល្អឬក៏ហៅនឹងអូខេឬក៏យេទេណាពុកម៉ែបងប្អូនយកច្រឡំណាអញ្ចឹងពាក្យស៊ុយចៅ
ស៊ុយចែវហ្នឹងគឺយើងបកមកជាភាសាខ្មែរពាក្យថាគេងសម្រានអីចឹងណាដេកអីចឹងទៅហើយយើងអានឃ្លាប្រយោគទាំងអស់គ្នាហៅហៅស៊ុយចែវហៅហៅស៊ុយចែវគេងឲ្យបានគ្រប់គ្រាន់ចូលឃ្លាប្រយោគបន្ទាប់ទៀតពាក្យតបកមកប្រែថាច្រើន谢谢谢谢បកមកប្រែថាអរគុណហើយយើងអានទាំងអស់គ្នា多谢谢多谢谢អរគុណច្រើនបន្ទាប់មកទៀតពាក្យ不用客气不用客气បកជាភាសាខ្មែរថាមិនបាច់គួរសមទេឬក៏ពាក្យភាសាចិនមួយទៀតដែលយើងអាសានិយាយដែរគឺពាក្យពេខឺឈីពេខឺឈីហ្នឹងកុំគួរសមអីឬក៏មិនអីទេអញ្ចឹងពាក្យពូយ៉ុងខឺឈីនិងពេខឺឈីគឺបងប្អូនអាចប្រើបានទាំងពីរនឹងបានដូចគ្នា Hello អើយមេរៀនយើងដែលបានសិក្សាអំពីឃ្លាប្រយោគនៅក្នុងថ្ងៃនេះក៏បានបញ្ចប់ត្រឹមនឹងផងដែរហើយក៏សូមអរគុណពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយជាចុងក្រោយសូមពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe ខ្ញុំម្នាក់មួយផងណាដើម្បីទទួលបានវីដេអូថ្មីៗនិងចំណេះដឹងពីនាងខ្ញុំផងដែរហើយនាងខ្ញុំក៏សូមអភ័យទោសពីពុកម៉ែបងប្អូនផងដែររាល់ពាក្យដែលនាងខ្ញុំអាននិងការសរសេរមានកន្លែងណាខុសឆ្គងក៏សូមអភ័យទោសពីពុកម៉ែបងប្អូនផងដែរជួបនាងខ្ញុំនៅវីដេអូក្រោយទៀតសូមអរគុណ